ណៈបកប្រជាជនកម្ពុជាបានប្រាប់គណៈបកសង្គ្រោះជាតិឲ្យបែងចែកឲ្យដាច់រវាងកិច្ចព្រមព្រៀងនយោបាយនិងច្បាប់ជាផ្នែកដើម្បីកុំឲ្យមានការភ័ន្តច្រឡំខណៈដែលគណៈបកសង្គ្រោះជាតិតែងតែបានចងភ្ជាប់ការផ្ដន់ទាទោសទៅលើសកម្មជនទាំង11នាក់របស់ខ្លួនក្រោមអំពើហិង្សាដោយបង្វែរទៅជារឿងរ៉ាវនយោបាយវិញនោះគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកមានសម្លេងភាគច្រើននៅក្នុងរដ្ឋសភាបានបញ្ជាក់ថាត្រូវតែបែងចែកឲ្យច្បាស់រវាងកិច្ចព្រមព្រៀងនយោបាយនិងច្បាប់នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីរសៀលថ្ងៃទី22ខែកក្កដាម្សិលមិញគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ប្រាប់គណៈបកសង្គ្រោះជាតិដែលជាដៃគូសន្តិភាពខាងនយោបាយរបស់ខ្លួនក៏ដូចជាសាធារណមតិនៅគោលការណ៍សំខាន់ចំនួន4ចំណុចដែលក្នុងនោះរួមមាន1ប្រកាន់ភ្ជាប់នៅរបបប្រជាធិបតេយ្យសេរីពហុបកនិងបន្តប្រតិបត្តិដោយស្មោះត្រង់នៅគោលការណ៍ទាំងឡាយនៃវប្បធម៌សន្តិភាពជាមួយនឹងគណៈបកដៃគូដែលបានបង្កើតឡើងដោយមេដឹកនាំនៃគណៈបកទាំងពីរព្រោះគោលការណ៍នៃវប្បធម៌សន្តិភាពត្រូវស្ថិតនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់នានាពិសេសมันអាចគ្របដណ្ដប់លើវិស័យតុលាការបានទេព្រោះអំណាចតុលាការជាអំណាចឯករាជ្យដែលត្រូវការពារដោយរដ្ឋធម្មនុញ្ញទី2គោលការណ៍បែងចែកអំណាចដាច់ពីគ្នារវាងអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រតិបត្តិស្របតាមរដ្ឋធម្មនុញ្ញហើយក៏ស្របនឹងប្រការ4នៃកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិចុះថ្ងៃទី22ខែកក្កដាឆ្នាំ2014ដូច្នេះគណៈបកសូមអំពាវនាវដល់គណៈបកជាដៃគូសន្តិភាពបន្តគោរពដោយស្មោះត្រង់នៃកិច្ចព្រមព្រៀងទាំងឡាយណាដែលបានឯកភាពគ្នាដោយបែងចែកឲ្យដាច់ស្រឡះរវាងកិច្ចព្រមព្រៀងនយោបាយនិងច្បាប់ទី3គណៈបកប្រជាជនកម្ពុជាគោរពសិទ្ធិមនុស្សនិងសេរីភាពបុគ្គលគ្រប់រូបក្នុងការអនុវត្តសិទ្ធិសេរីភាពរបស់ខ្លួននៅក្រោមច្បាប់របស់រដ្ឋដូច្នេះប្រទេសកម្ពុជាមិនអាចមានអ្នកទោសនយោបាយទេតែមានតែអ្នកទោសដែលប្រព្រឹត្តកំហុសហើយត្រូវបានផ្ដន់ទោសដោយច្បាប់ទី4គណៈបកប្រជាជនកម្ពុជាសូមអំពាវនាវដល់គណៈបកដៃគូសន្តិភាពពលគឺគណៈបកសង្គ្រោះជាតិអង្គការក្រៅរដ្ឋាភិបាលជាតិនិងអន្តរជាតិសមាគមនិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងអស់សូមមេត្តាចូលរួមទាំងអស់គ្នាដើម្បីពង្រឹងនីតិរដ្ឋកម្ពុជាឆ្ពោះទៅកាន់សង្គមជាតិមួយដែលមានការរីកចម្រើននិងសុខដុមរមនាគួរបញ្ជាក់ថាសេចក្តីថ្លែងការណ៍នេះបានធ្វើឡើងភ្លាមៗបន្ទាប់ពីគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយក្នុងថ្ងៃដដែលនោះដើម្បីឧទ្ទិសដល់ខួបមួយឆ្នាំនៃការបង្កើតវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2014សេចក្តីថ្លែងការណ៍នោះក៏បានបង្ហាញនៅសេចក្តីសោកស្ដាយផងដែរចំពោះសាលាដំបងរាជធានីភ្នំពេញដែលកាលពីថ្ងៃទី21ខែកក្កដាបានកាត់ទោសសកម្មជនគណៈបកសង្គ្រោះជាតិចំនួន11នាក់ឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំទៅដល់20ឆ្នាំក្រោមបទចូលរួមកុបកម្មប្រឆាំងរាជការសាធារណៈនិងប្រើអំពើហិង្សាដោយចេតនា